ក្រុមបាទជំរាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទជាទីគោរពបាទរាប់អានខ្ញុំបកុយវិលជួបបងប្អូនបាទសាជាថ្មីបាទទៀតហើយហ្នឹងហើយថ្ងៃនេះគឺម្ហូបរបស់ខ្ញុំគឺបាទភ្លាបាទក្តាមស្រែហ្នឹងហើយបងប្អូនយើងនេះខ្ញុំបាទភ្លាក្តាមស្រែបាទខែភ្លៀងធ្លាក់ភ្លៀងថ្មីថ្មីហ្នឹងហើយបងប្អូនយើងនេះបាទសំណងរបស់បងប្អូនហើយភ្លានេះຕົកបាទមកយប់បាទតភ្លឺបាទយកមកដាក់ហូបជាមួយបាយបងប្អូនយើងនេះបាទកូនក្តាមបាទខែភ្លៀងវាឡើងយើងដើរចាប់វាបងប្អូនយើងបាទនេះហ្នឹងជាមួយនេះទេហ្នឹងទេហល់ហល់បងប្អូនយើងមកមួយបាយហើយមានបាជីអង្កាមមកប៉ុន្តែវាអត់មានជីអង្កាមខ្ញុំប្រើជីពងទាបាជំនួសបងប្អូនហើយតំណងតោះឡើងមកហូបបាទទាំងអស់គ្នាបងប្អូននេះបាទផ្អែមជូរហឹរបងប្អូននេះបាទបាច់កូនឆ្មាដាក់ចុចចុចមកនេះបងប្អូនហើយខ្ញុំហែកវាជា2 2ហ៎ជាមួយបាយភ្លាក្តាមស្រែបងប្អូនបាទមិនទឹកវាh
ឆ្ងាញ់ណាស់បងប្អូនហើយជាតិជូរផ្អែមហិលនឹងខ្ញុំប្រកបមានប៉ុណ្ណឹងបងប្អូនយើងបាទចុងក្រោយអរគុណច្រើនបាទជម្រាបលាបាយបាយ